យប់នេះនិយាយទៅខ្ញុំដឹងតែអ្នកទាំងអស់គ្នាគេអញ្ចឹងនៅពេលដែលព្រលឹមឡើងអ្នកទាំងអស់គ្នាបើឃើញវីដេអូនេះខ្ញុំណាកុំភ្លេចចាំមើលនេះខ្ញុំ live ផងព្រោះអីអត់សូវស្រក់ទឹកមាត់ទេបងប្អូនអរគុណពេលយប់ហាក់ជាបង10មិនដាប់ហាក់ជាសក់ទឹកមាត់មើលទៅតែមកស្វែងខ្ញុំជឿថាអ្នកនរអរគុណអត់ស្រក់ទឹកមាត់តែម្ដងព្រោះបើកមកព្រលឹមមិញហ្នឹងអញ្ចឹងឃ្លានទៅទិញបានតទៅពេលអាគេឡាយម៉ោង10មិនដាប់យប់នៅខ្មែរឡាយញ៉ាំមកជួអានឹងបានអ្នកនរអរគុណមានអារម្មណ៍ថាកាត់ទុំសឹកចិត្តនិយាយទៅមានកណិតអខ្វាអញ្ចឹងតែបានទេវតាអត់ព្រមព្រោះស្អែកទៅធ្វើការចាប់មានពេលឡាយទេចានឹងខ្ញុំសារថ្ងៃនេះគឺមានអារម្មណ៍ថាអូ my god ចាអ្នកដាក់នេះផែជាធ្លាប់ស្គាល់ហើយមែនទេចាមកជួ168ចានៅម្ដងវត្តភ្នំដែលកំពុងតែពេញនិយមហើយឆ្ងាញ់ជាងគេបំផុតនៅស្រុកខ្មែរចាគឺមកជួ168ហើយដល់ហើយអត់តន់ចូលគេងមកញ៉ាំមួយចែអូនមកនេះចាថ្ងៃនេះអ៊ូមានបើសអីគេប្រខៀវអំបិលបកាអូកពិឆាហើយជាមួយនឹងអូអំបិលពីរបីមុខផ្សេងផ្សេងទៀតចាអំបិលខ្ទឹមអំបិលអ៊ុយច្រើនមែនតើខ្ញុំមិនដឹងនិយាយថាម៉េចអ្នកទាំងអស់គ្នាគាត់មានមានចង់ខ្ញុំចង់និយាយថាចេះអូយមើលគួរយល់នេះចាសូមថ្លែងអំណរគុណទៅដល់ម៉ាក់ដាណេចាដែលបានឧបត្ថម្ភស្វាយមកជួ168ណែមអីអីនេះឲ្យកូនស្រីនៅបារាំងចាអូយនេះគួរយល់ណាគួរយល់តើលើអ្នកទាំងអស់គ្នាកុំខាត់ពេលវេលាយូរចាអ្នកដែលគាត់អត់តន់គេចានឹងខ្ញុំសូមញ៉ាំក្តឹបស្វាយដែលគាត់ជ្រក់ភ្លាមភ្លាមហ្មងណាគាត់ផ្ញើវីដេអូឲ្យយើងមើលភ្លាមភ្លាមហ្មងអរគុណម៉ាក់មែនតើចាជួយអ្នកទាំងអស់គ្នាចង់បានមកជូឆ្ងាញ់ហើយមកជូដែលមានគុណភាពអត់ខូចចាកុំភ្លេច168គ្មានក្លិនស្រាខ្លួនអីយីមិនមែនឆ្ងាញ់សាហាវអញ្ចឹងអ្នកដែលគាត់បានទស្សនាវីដេអូមួយនេះហើយបើចង់ញ៉ាំមកជូណាដែលឆ្ងាញ់ចាកុំភ្លេចមកជូ168ពីព្រោះមកជូ168គេជ្រក់ភ្លាមភ្លាមព្រោះគេលក់ដាច់ចឹងអត់មានអាប់អត់មានពេលទុកផ្អាប់4 5ថ្ងៃដូចមកជូផ្សេងផ្សេងណាអធិស្ស្រ័យចាំមិនថាតឡើងមកជូច្រឡំជូផ្សេងទេតែគួរយល់ទិញម្ដងសក្កលាស់មកបានញ៉ាំហើយ BB ចាស់ហើយអញ្ចឹងអ្នកទាំងអស់គ្នាប្រសិនបើអ្នកនៅខាងប្រទេសចាស់ដូចជាបណ្ដាប្រទេសកូរ៉េប្រទេសអាមេរិកប្រទេសអីចង់រមជូជ្រូកអីអីទៅដល់សក់អាមេរិកសក់ប្រាំងអីដូចខ្ញុំណាកុំភ្លេចចាំមកជូម្ដងបើអត់មានខូចគុណភាពទេនេះអូអ្នកទាំងអស់គ្នាយល់មែនខ្ញុំចង់ញ៉ាំណាស់នេះជាពិសេសកាពិឆានេះឆ្ងាញ់ខ្លាំងណាស់នេះអូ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 មកថ្វាយមកតកែមកជូមរហុក8វត្តភ្នំកាមជូមប៉មអមផ្លៅទៅបានទៅចិត្តមកជូបតែមនុស្សល្អឲ្យមានអត្ថិជនគ្រប់គ្រងរដ្ឋចារព្រោះគាត់ឲ្យមកជូមកយើងញ៉ាំហ្នឹងឆ្ងាញ់មែនតើអ្នកអាចនឹងយល់បានហ្មងមិនដឹងថាឆាតទៅទេព្រោះអីខ្ញុំអាចគេទៅទីងកន្លះម៉ោងទៅមួយម៉ោងមិនបានទីងឲ្យអ្នកទីងហ្នឹងខ្ជិលខ្ញុំចង់ថាមានណាលើពីការរំពឹងទុកឲ្យយកដល់ជើង10គីឡូនេះណែមទីណាញ៉ាក់អត់សក់បាត់ដបងណាប់បាត់ដបងកាញ៉ាក់អត់សក់ប្រាំងទុកអាំរ៉ិចមកមើលខ្ញុំញ៉ាយតាំងឆ្ងាញ់ទិញផ្ញើមកមានងាប់អាំងឃ្លានតាមអឹមតាំងលើចាប់ម្នាក់មួយស្អីគេនេះយើងកុំអត់ពូចអត់ប្រងម៉ាក់ចេះបដៅពេកណាតាំងពីម្សិលខ្ញុំមិនដឹងគាត់ដាក់ខ្ញុំអ្នកឯងហៅខ្ញុំថ្ងៃហៅខ្ញុំនឹងធ្វើដូចស្គាល់ខ្ញុំមែនហ៊ឹមខ្ញុំអត់ដាច់ស្គាល់យើងទេអញ្ចឹងគ្រួសារយើងទៅពេលដែលស្គាល់អត់ដែរស្គាល់មានណាគេដាស់ហៅគេងាយដាស់ហៅគេអស់សាច់ចឹងមែនខ្ញុំអត់ប្រកាន់ទេប៉ុន្តែគួរមានក្រមសុជីវធម៌នៅក្នុងខ្លួនខ្លះព្រោះម្សិលមិញក៏មិនដាក់ខ្ញុំមកគ្រាន់គាត់តែខ្ញុំអត់ចង់អានយកឡត់ព្រោះឥឡូវខ្ញុំអត់ចង់ជាចង់ហាប់ចង់ស្ដីជាមួយអ្នកណាគេថាពួកនោះវាបានស្មារតីបាត់ដៃជើងខ្ញុំទេបានវាខំប្រឹងម្នាក់អ្នកព្រោះចង់ខំយើងចង់ស៊ីយើងចង់ជេរយើងចឹងបើមនុស្សល្អតាមត្រូវគេធំមើលហើយបើគេមិនពេញចិត្តគេចាញ់ទៅវិញហើយយល់ទេចឹងឯងគួរបើក្បាលវ៉ាល់អ្នកឯងផងខមមិនអីចេះថ្លៃធ្នូតិចណាខ្ញុំបានស៊ីបាយស៊ីកន្លងលឺឈៀនឯងឯងញ៉ាំញ៉ាំចាំម៉ែញ៉ាំមិនចាំម៉ែញ៉ាំញ៉ាក់ក៏ពេញរៀបទេអ្នកនរអស់គ្នាឲ្យធំហ្មងអ៊ូងឲ្យខ្ញុំសុំស្វាបាយពោះ
បាំងដោះបិមបំដំអូនមកអើងអ្នកអើងពុបអាលេហើយនេះស្រុកក៏លើកយកម្លិតមិនដាច់ឆ្ងាញ់ចង់ឲ្យនេះអំបាត់គេទាំងអស់គ្នាសុទ្ធតែគ្រាប់គីហ្មងក៏ខ្លាំងនេះអូយដឹងម៉ាក់ដានេអីនៅណាអស់អ្នកអ្នកទាំងអស់គ្នានេះសុទ្ធតែបកគីហ្មងឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាមកជួម168ណាយ៉ាងស្រួលញ៉ាំមកដល់បារាំងហើយទៅឆ្ងាញ់អ្នកឆ្ងាញ់យកតែតែអ្នកទាំងអស់គ្នាទិញភ្លាមហូបភ្លាមដល់ឆ្ងាញ់មិនខ្ញុំញ៉ាំមក3ថ្ងៃមិនមកដល់អត់មានគូអលិញ3ថ្ងៃបាក់ក៏មិនភ្លើងมันបាច់អានខមមិនវិទេចាចារតនៈពិសីអូអត់តគេចិត្តអាយដលខមមិនលហូតចំៃឆាញ់ណាអូនចំៃញ៉ាំមកចែនេះចំៃយកអ្នកពធិចែកអឹមសិលទឹកមិនញ៉ាំមិនដល់អ្នកអាមេរិកអ្នកនៅកាណាដាពួកគាត់ជួចញ៉ាំមកជួតាំងឲ្យធ្វើបុណ្យល្អជួបតែមនុស្សល្អឯងឃើញណាមកជួថ្លៃគេទៅស្រុកខ្មែរអ្នកមកជួដែលប្រែនគេទៅស្រុកខ្មែរអ្នកគេឧបត្ថម្ភមកអាញ់ហូបណាហើយគូយល់ផងអាចកែបើមនុស្សអញមិនល្អមិនមែនគេឧបត្ថម្ភអញហូបទេចូលមកហើយនិយាយដាក់គេអញគួបាំងគួក្បាលអញផងហឺអញឆ្ងាញ់ណាស់ចំៃអើយចំៃមកអ្នកនរអគ្នានេះខ្ញុំមិនដឹងទៅហៅមិនអីស័កសមទេដឹងខ្ញុំហូបជំនួសឥឡូវហូបជំនួសអ្នកនរអគ្នាទៅមួយម៉ាត់នេះក៏ពីមិនតាន់អីចង់អស់កលាកំប៉ុងបាត់ហើយហឺណាស់អូនេះលោកខ្វះលោកអីសិនលោកអើយអូម៉ាំងអូខ្ញុំក្តៅចុករបស់ខ្ញុំណាចង់បានតែមកជួចង់បានតែមកអវ៉ាន់របស់ខ្មែរហបហូបទេខ្ញុំវាមែនចង់មិនតាមពួកខ្ញុំអ្នកហូបមកជួហ្មងអូយណាខ្ញុំឆ្ងាញ់ជាងគេមួយកាពិព្រោះខ្ញុំខានមួយកាពិឆាយូរហើយខ្ញុំណាស់អូនតាំងហើយណាស់ហើយណាស់តោញ៉ាំហាមាត់អ្នកអស់នេះហាមាត់អឺនោះមកមកអ្នកមើល600អ្នកទៀតជួសាមសាមួយមកចង់បានណាចង់បានមកជួដល់ឆ្ងាញ់ខ្ញុំគុណភាពមកពួកកាកំរិចមកជុំរហូត8ឥឡូវហូបជំនួសមួយម៉ាត់ទៀតហ៎អឺជួយរបាច់ដាច់ពីកពុំជុំវាហោះរាត់ទៀតនេះកាលដឹកមកកាក់អងគេមកកាក់5ឥឡូវហូបជំនួសអ្នកទាំងអស់គ្នាទៀតណាបាត់ញ៉ាំអីញ៉ាំមកពីខ្មែរមកពេញហួតអឺកំប៉ោកមកកោកអាក់គ្រប់មកណាស់អាគ្នាណាស់អូកៅយ៉ាអឺទៅសក់ណាស់ផងចាក់គោមកថាហុំហុំអស់ផងឥឡូវលោកមិនបើប៉ោកខ្ញុំម្ដងអពមអើខ្ញុំធំមកបានថាតម្លាយឌឺអ្នកទាំងអស់គ្នាស្អាញ់មកមិនដាប់ពីដាប់យប់នៅខ្មែរណាអ្នកទាំងអស់គ្នាចាញ់រត់ទិញកៅតអបបានព្រោះឆ្ងាញ់ពេកហ្នឹងអមបាក់ឃ្លូងញញហោមកស្រាក់ស្រាក់អញមកដាញ់មកដាញ់ញុកគ្រប់មុខអូឆ្ងាញ់ណាស់អូយខ្ញុំមិនស្គាល់ថាម៉េចអូខ្លួនដល់យប់ហាលដុតខ្ញុំដាស់ទៅទិញអូនមកជួមករហង8គេបាក់ដល់មកស្មានហ្នឹងអ្នកនៅអង់គ្លេសឃ្លានចិត្តាអូនមើលយើងអស់ឡើងណែអញបើថាឃ្លានទៅទិញឥឡូវអូនមករហង8បាក់2ម៉ោងបាក់24ម៉ោងទៅ24ម៉ោងណែមកដឹងណែអូយគេដល់ហានសួយដល់អស់គ្នាបាល់4 5មុខតែដល់ហូបមានឆ្នាំទៅកពីឡើងវិញគេពួកអើបាល់ធំញ៉ាំទៅប្រាំងដែរបើគៀបើអីបុកខ្លួនឯងតែកពីឆាមកដល់ញ៉ាំហើយ
អត់ដឹងនិយាយថាមិនឲ្យត្រូវពីទំហំចិត្តរបស់ខ្ញុំដែលកំពុងតែហូបឆ្ងាញ់ហ្នឹងណាទៅញ៉ាំមកជុំរហងបៃអូនមកជុំរហងបៃបាត់ភ្នំខ្លាញ់នោះផ្ញើមកប្រាក់4ថ្ងៃបាត់មកដល់ណៃមកមានខូចឲ្យលេងអូនក្នុងឆ្ងាញ់នៅស្រួយដែរនេះក្តឹបស្វាយហាមទៅអាមកជុំដែរមានគុណភាពហើយល្អចាប្រភេទមករហង8អូនអាចចំបូលឡងនៅស្រួយស្ងាក់មកបើអ្នកហាអញយើងតើអស់គ្នាអត់បានហងហងបាយទៅទៅអត់ខ្វល់ខំអត់ស៊ីបាក់ឆ្ងាញ់ដូចដល់ហាងស៊ុំមានកលាំងព្រឹសហ្មងណាក៏ពេញលក់ណាស់អស់គ្នាអូសាច់កាប់សេរីអ្នកនាងក៏ពេញហេតុសាច់ក៏ពេញហេតុអូកាប់ទៅទិញដល់យប់បងអូនហមញ៉ាំមកសាច់ក៏ពេញហេតុកាប់សេរីអូហល់ឡឆ្ងាញ់ណាស់អ្នកនាងហល់ឡងក្តៅហ្មងមកទេគាត់ឆាហ្នឹងណាហល់ឡងក្តៅទៅឆ្ងាញ់ខ្លាំងអានតាអ៊ីនធឺណិតហ៎ហមលៀនណាបងបបអូយបងញ៉ាំញ៉ាំចំនួនបងនេះបាច់លៀនណាបងណាហាមាត់មកញ៉ាំញ៉ាំចំនួនណាបងណាបងណាប្រកទិញញៀនណាអូហើយមករួមកောက်អស់ខ្ញុំបាច់ហ្នឹងហាបើយកថងដាក់សម្រាប់អញ្ចឹងអ្នកនរអគ្នាបើចង់បានមកជួដែលឆ្ងាញ់មកជួដែលមានគុណភាពអត់ខូចចាមគំភ្លេចមកជួមរហុក8អានេះតាប្រាំមកជួ5ទៀតអូនមានគ្រប់សັບគ្រប់នេះខ្ញុំស៊ីប្រោះដូចឆ្ងាញ់ស៊ីមកជួសោះទាំងអស់គ្នាដាក់មកជួមកដូចឆ្ងាញ់មកស៊ីប្រោះដូចស៊ីមិនសូវឆ្ងាញ់យ៉ាងសោះអឺហឺតមកមិនហ៊ានតមកសំខាន់សំខាន់ឆ្ងាញ់ខ្លាំងគេសួរខ្ញុំថាចែកថាចែកចែកឯងយកមកជួយកមកលក់នៅសក់ប្រាំងហ្នឹងមកជួអីយកមកញ៉ាំនេះដឹបមកកាក់ក្រាមហ៎អូនបើប្រគីបើខ្ញុំមានកោមកលក់អីមកញ៉ាំនឹងឯងណាអង្គទួតកទួតត្រាំអូយហាញ់ណាស់ហាញ់ណាស់មកអូយខ្ញុំបាច់អត់ប្រោះបាច់យកប្តីក៏បានណាអត់តែមានអ្នកណាផ្ញើមកជួខ្ញុំពីខ្មែរមកហូបសុកចិត្តឈប់យកប្តីហ្មងនេះបើសិនថាខ្ញុំនេះដេកមួយប្រោះចុយមកចេញមកជួនឹងឯងអឺចេញចេញពាគីចេញអីមកកទួតក៏ឆ្ងាញ់ដែរអ្នកទាំងអស់គ្នាចង់ញ៉ាំណាស់ញ៉ាំមកបងអត់យល់តើបងនិយាយកុហកបើហាប្រគិនមកជុំរហូតបើមិនឆ្ងាញ់នៅវត្តភ្នំហ្នឹងណាមកជុំដាច់ល្បែងគេទៅខ្មែរបើមិនឆ្ងាញ់ហ្នឹងគប់ដាក់កដាស់ទៅមិនបានថាខ្ញុំកូនធွာគាត់ណាមិនខ្ញុំកូនធွာគាត់ហ្នឹងចង់តែលើកដៃលើកជើងអានអារបស់មិនឆ្ងាញ់ស៊ីចូលចង់ស្អីគេហ្នឹងនេះជួយដូចអូស្ទ័រហ្មងហ្នឹងអានេះស្អីគេណាទាំងអស់គ្នាមកស្គាល់ចង់បិទមកទេចឹងនេះម៉ាក់អើយម៉ាក់ឯងនៅនឹងម៉ាក់ម៉ាក់មកជួមរហង8នេះស្អីគេមកស្គាល់អូទុកញ៉ាំស្អែកផងបងអត់ទេអូនេះស្អីគេនឹងម៉ាក់អ្នកដានេះស្គាល់អត់អានេះស្អីគេដឹកខ្លែមកទេអត់ដាស្គាល់ទេអូនេះឈប់ឈប់ឡើងស្រួយអឺ
អត់យល់រ៉ាំអ្នកនៅខ្មែរគេលក់24ម៉ោងទៅ24ម៉ោងទៅទីងទៅអ្នកអាគួអានិនអ្នកនៅប្រទេសកូរ៉េអ្នកនៅប្រទេសបារាំងអ្នកនៅប្រទេសអាឡឺម៉ង់អ្នកប្រទេសបែលហ្សិកអីពងមើលខ្ញុំណែតាអ្នកនៅខ្មែរធ្វើអីបើរបស់ទីងមកពីខ្មែរអនឡាញទៅទីងឥឡូវទៅមកជួមរ៉ះ68នេះអនឡាញមកដុំវងមូលហ្នឹងអត់ជីខើញណាំស្គាល់ជួមរ៉ះ68អូអីគេដងឃើញអីគេហ្នឹងអូឆ្ងាញ់ណែតែដាស់ក៏អានេះគ្រូវៀងវិញចែគេកាត់ជា2ហ៎ផ្លែគេអូសង្ស័យផ្លែគេផ្លែតលឹងតឹងផ្លែស្ដានបងអូស្ដានណោះអឺផ្លែស្ដានវាផ្លែតលឹងតឹងហ្នឹងចាំអូស្ដានណែអូកាហ្វេណែអឺនសាអូនប៉ុណ្ណោះអានអូនសា4ថងនៅក្នុងទូទឹកកកគេបើគាត់តែមកជួក៏ផ្ញើមកខ្ញុំ3សម្ដាប់គីឡូអូយល់ចាំទៅលាក់គូសេអាមមិនតាមតាមអាមកជួហានក៏ផ្លែមកជួម68ណាអឺមកអាមកពីមកផ្លែហ្នឹងអស់កន្លះកំប៉ុងសាញ់ខ្ញុំមកអ៊ូឆ្ងាញ់ខ្លាំងណាស់អញ្ចឹងអ្នកដល់គ្នាអ្នកដែលគាត់នៅបរទេសចាចង់ញ៉ាំមកជួចាដែលគ្មានជាតិធំក្លិនស្រាធំអរិយក្លិនអីហ្នឹងណាកុំភ្លេចមកជួមរហងបើយើងទឹកដូចធម្មជាតិមកអត់មានធំក្លិនស្រាមបន្តិចអឺអត់មានធំក្លិនស្រាមទៅបើមកចង់កញ្ចក់ឲ្យយើងស្រៀងហើយផ្ញើមកប្រាំង4ថ្ងៃអត់ខូចបងនៅស្រួយនៅឆ្ងាញ់ដែរហើយមកចាប់មកចាប់មកចាប់មកជួមរហងបើក៏សួរខ្ញុំថាអូយក៏ភ័យខ្លាចយកទៅខូចស្អុយញ៉ាំអត់កោដអត់សោះខ្ញុំញ៉ាំ3-4ដងហើយតោះញ៉ាំដូចនេះលក្ខណៈត្រង់ត្រីធំអត់ស្មានអូអ្នកមកកពីអីអ្នកទាំងគ្នាអូយណាញ៉ាំហឺមកគូមើលវាអាចតែទៅមកហ្នឹងមកគឺបាយចឹងបាទអឺចូលក៏មិនសំខាន់សំខាន់អានស៊ីខ្លាញ់ហ្នឹងឯនេះអឺអអនគាត់អត់មានគាត់មានសេវាផ្ញើទៅគាត់ផ្ញើខ្លួនឯងពិតជាអូនពិតជាត្រាំជន់មិនតើមថាបើទូសែន USA ហឺណឡើយផ្ញើទៅអាមេរិកអាមអីណោះមិនដឹងគាត់មានសេវាផ្ញើខ្ញុំផ្ញើមកខ្លួនឯងទេណាខ្ញុំផ្ញើខ្លួនឯងទេអឡើយណាគេណាស់ប្រាំងមកញ៉ាំមកខ្ញុំឥឡូវហ្នឹងអញ្ជើញមែនតើណាមកម៉ាក់ណាគេនៅបារាំងអូឥឡូវប៉ុណ្ណឹងឆរណៃអ្នកនាងឲ្យមើលអ្នកនាងសាប៉ុណ្ណឹងទេនាងសា4ថងធំធំទៀតនៅក្នុងផ្ទះខ្ញុំនៅក្នុងទូទឹកកកអីដាក់មកតន្តិចទេណា